អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិមមិត្តទាំងអស់គ្នាជាទីមេត្រីស្រីស្អាតម្នាក់នៅខេមៃសោះខាត់ខំរកស៊ីរហូតទិញរົດយន្តតម្លៃជា20ម៉ឺនដុល្លារស៊ីផុយនារីដ៏ស្រស់ស្អាតម្នាក់ដែលមានកណេក្នុង Facebook មានឈ្មោះថា ចំរើនផានៃបានធ្វើការរៀបរមជីវិតរបស់ខ្លួនបន្តពីមានការខិតខំប្រឹងប្រែងដោយកម្លាំងញើសឈាមតสู่រហូតទទួលបានជោគជ័យដោយការស្រាវជ្រាវនៅបំក្នុងប្រាថ្នាដល់ទៅធំធំពីក្នុងឆ្នាំ2020នេះពិតជាគួរឲ្យសរសើរណាស់ខាងក្រុមនេះគឺជាក្រុមសាទាំងស្រុងដែលមកចាក់ក내នៃរូបនេះបានធ្វើការរៀបរតថា នៃជាកាដូសម្រាប់ខ្លួនឯងឆ្នាំនេះជាការដាក់កូនដៅជីវិតខ្លួនឯងឆ្នាំនេះគឺបានសម្រេចហើយទី1គឺចង់បានកូននៅក្នុងឆ្នាំនេះគឺជាក្តីបំណងប្រាថ្នាដល់ធំរបស់ម៉ាក់ដែលបានទទួលកូនប្រុសក្នុងឆ្នាំនេះហើយបំណងប្រាថ្នារបស់ម៉ាក់ម៉ាក់ទី2នោះរៀនធំបន្តិចហើយគឺអាខ្មៅ Lexus LX 570ហើយក៏ទទួលបានសម្រេចដែរ វយមមិនច្រើនទេត្រឹម230000ដុល្លារតែសម្រាប់ខ្ញុំច្រើនខ្លាំងណាស់ពីព្រោះលុយដែលបានមកមួយកាក់មួយសេនសត្វតៃជាកំឡុងញើសឈាមដោយមិនបានសំលុយគ្រួសារចង់បានអីត្រូវធ្វើដោយខ្លួនឯងហើយក៏អរគុណខ្លួនឯងដែលសម្រេចបំណងប្រាថ្នាធំធំដល់ទៅ2ក្នុងឆ្នាំនេះបន្ថែមពីនេះម្ចាស់កញ្ញាន័យរូបនេះបានបន្តទៀតថាអាយុ23ឆ្នាំ តែការខំរបស់ខ្លួនស្ទើរតែមិនជាថាខ្លួនឯងឯងធ្វើបានអរគុណពេលវិលីនឹងខ្លួនឯងដែលមានការតស៊ូបានមានថ្ងៃនេះចាគឺពិតជាសរសើរអស់ពីចិត្តមែនទែនក وات ត្រឹមតែអាយុ23ឆ្នាំប៉ុន្តែរោគប្រក្តចំណូលបានមិនតិចនោះទេដែលឃើញហើយមិនសរសើរមិនបានចាហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមជួយ subscribe និងរកកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា